បាទសូមជម្រាបសួរប្រិមិត្តទូរទស្សនិកជនជាទីគោរពបាទកម្មវិធីពិភពលោកសប្តាហ៍នេះដែលជាកម្មវិធីថ្មីសម្លាងមួយរបស់ស្ថានីយ៍ទូរទស្សន៍ PNN បានចាប់ផ្ដើមហើយនៅថ្ងៃនេះបាទដែលមានជាបាទប៉ែនបូណានិងលោក Jean-François Tan ដែលជាអ្នកជំនាញខាងភូមិសាស្ត្រនយោបាយអន្តរជាតិជាវាគ្មិនបាទប្រិមិត្តទូរទស្សន៍ជនដូចជាយើងដឹងស្រាប់ហើយថានៅសប្តាហ៍កន្លងទៅនេះជាពិសេសពេញមួយឆ្នាំ2018កន្លងទៅពិភពលោកទាំងមូលមានភាពរំជើបរំជួលយ៉ាងខ្លាំងខ្លាំងខុសប្លែកពីឆ្នាំមុនៗរំជើបរំជួលដោយសារតែប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានធ្វើការសម្រេចចិត្តមួយចំនួនដែលពិភពលោកមិនដែលបានជួបប្រទះហើយជាពិសេសចុងក្រោយគឺបានធ្វើសង្គ្រាមពាណិជ្ជកម្មជាមួយនឹងចិនបាទដូច្នេះនេះជាព្រឹត្តិការណ៍ដែលពិភពលោកសប្តាហ៍នេះលើកយកមកបកស្រាយជូនប្រិមត្តទូទស្សនិកជននៅក្នុងពេលនេះបាទប្រិមត្តទូទស្សនិកជននៅវគ្គដំបូងនេះខ្ញុំបាទមុននឹងជួបជាមួយវាគ្មិនកិត្តិយសរបស់យើងលោកសង្ស្រងសតាន់ខ្ញុំសូមសង្ខេបជូនព្រឹត្តិការណ៍សំខាន់សំខាន់ទាក់ទងនឹងការសម្រេចចិត្តរបស់សហរដ្ឋអាមេរិករបស់លោកដូណាល់ត្រាំជាមុនសិនបាទបាទដូចដែលយើងបានដឹងហើយថាអនុវត្តតាមគោលនយោបាយដែលលោកបានប្រកាសកាលពីក្នុងអំឡុងយុទ្ធនាការឃោសនាបោះឆ្នោតអាណត្តិរបស់លោកដូណាល់ត្រាំគឺ American First មានន័យថាផលប្រយោជន៍របស់អាមេរិកមុនគេក្រោយពីឡើងធ្វើជាប្រធានាធិបតីលោកបានផ្ដោតការយកចិត្តទុកដាក់ពីផលប្រយោជន៍អាមេរិកជាអតិភិបមុននឹងគិតផលប្រយោជន៍អន្តរជាតិអ្វីដែលលោកដូណាល់ត្រាំបានធ្វើគឺរឹតបន្តឹងលើជនអន្តោប្រវេសន៍ការកាត់បន្ថយជំនួយគ្មានប្រយោជន៍និងការដើរចេញពីកិច្ចព្រមព្រៀងនានាដែលលោកដូណាល់ត្រាំចាត់ទុកថាបានធ្វើឲ្យអាមេរិកខាតបង់ចំពោះគោលនយោបាយអន្តោប្រវេសន៍លោកត្រាំបានកំណត់ថាអ្នកដែលចូលមកទឹកដីអាមេរិកដោយខុសច្បាប់គួរតែត្រូវនិរទេសចេញទៅវិញភ្លាមៗដោយមិនចាំបាច់មានការសម្របសម្រួលឬក៏ការការពារពីតុលាការឡើយបន្ទាប់មកលោកដូណាល់ត្រាំក៏បានប្រកាសផ្ដាច់ជំនួយពីប្រទេសប៉ាគីស្ថានពីប្រទេសប៉ាឡេស្ទីននិងភ្នាក់ងារមួយចំនួនរបស់អង្គការសហប្រជាជាតិក្រោមហេតុផលថាប្រទេសទាំងនេះមិនបានផ្ដល់ផលចំណេញដល់ខ្លួនឡើយគឺមានតែធ្វើឲ្យខាតបង់ផលប្រយោជន៍សហរដ្ឋអាមេរិកតែប៉ុណ្ណោះលោកត្រាំក៏បានប្រកាសដកខ្លួនចេញពីកិច្ចព្រមព្រៀងបម្រែបម្រួលអាកាសធាតុទីក្រុងប៉ារីប្រកាសគម្រាមដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែររបស់អ៊ីរ៉ង់ប្រសិនបើកិច្ចព្រមព្រៀងនេះមិនត្រូវបានកែប្រែទៅតាមអ្វីដែលលោកចង់បានទីនោះអ្វីដែលគួរឲ្យភ្ញាក់ផ្អើលទៀតនោះគឺនៅថ្ងៃ14ឧសភាឆ្នាំ2018សហរដ្ឋអាមេរិកបានបើកស្ថានទូតអាមេរិកប្រចាំនៅទីក្រុងយេរូសាឡឹមដើម្បីជាការទទួលស្គាល់យេរូសាឡឹមថាជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលព្រឹត្តិការណ៍ពិភពលោកដែលគួរឲ្យភ្ញាក់ផ្អើលខ្លាំងមួយទៀតគឺលោកដូណាល់ត្រាំបានជួបសន្ទនាជាមួយនឹងមេដឹកនាំប្រទេសកុម្មុយនីសកូរ៉េខាងជើងគឺលោកគឹមចុងអ៊ុននៅឯសង្ហបុរីហើយសេចក្តីថ្លែងការណ៍រួមជាច្រើនត្រូវបានចុះហត្ថលេខាក្រោយពីកិច្ចប្រជុំនោះគឺការសន្យាឈ្មោះទៅរកការលុបបំបាត់អាវុធនុយក្លេអ៊ែរនៅឧបទ្វីបកូរ៉េពាក់ព័ន្ធនឹងនយោបាយការបរទេសនឹងមជ្ឈមបូព៌ាវិញលោកដូណាល់ត្រាំបានប្រកាសជាសាធារណៈកាលពីថ្ងៃ19ធ្នូថាលោកនឹងដកកងទ័ពចេញទាំងអស់ពីប្រទេសសេរីពីព្រោះលោកយល់ថាលោកបានបំពេញបេសកកម្មដោយជោគជ័យហើយក៏ប៉ុន្តែមជ្ឈដ្ឋានជាទូទៅបានមើលឃើញថាលោកដូណាល់ត្រាំសម្រេចចិត្តដកទ័ពអាមេរិកចេញពីសេរីដោយសារតែបរាជ័យរបស់អាមេរិកទៅវិញទេដោយឡែកបញ្ហាតានតឹងបំផុតនៅលើឆាកអន្តរជាតិមួយទៀតដែលជះឥទ្ធិពលខ្លាំងដល់សេដ្ឋកិច្ចពិភពលោកទាំងមូលគ
ឺលោកត្រាំបានចាប់ផ្ដើមធ្វើសង្គ្រាមពាណិជ្ជកម្មជាមួយចិនតាមរយៈការដំឡើងពន្ធទំនិញរបស់ប្រទេសចិនដែលនាំចូលមកកាន់សហរដ្ឋអាមេរិកក្រោមហេតុផលថាចិនបានដើរខ្សែលើសហរដ្ឋអាមេរិកលោកត្រាំបានព្រមាននឹងចាត់វិធានការបន្ថែមបើចិនមិនព្រមកែប្រែឥរិយាបថប្រតិកម្មនឹងការដំឡើងពន្ធនេះរដ្ឋាភិបាលទីក្រុងប៉េកាំងក៏បានដំឡើងពន្ធទំនិញរបស់អាមេរិកវិញដែរដែលធ្វើឲ្យចំនួននេះស្ថិតក្នុងដំណាក់កាលវាយបកគ្នាទៅវិញទៅមកគ្មានអ្នកឈ្នះនិងគ្មានអ្នកចាញ់នៅឡើយប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងប្រធានាធិបតីចិនលោកស៊ីជីនពីងត្រូវគេមើលឃើញថានឹងមិនចុះញោមដូចគ្នាជំវិញរឿងសង្គ្រាមពាណិជ្ជកម្មដែលអាចនឹងអូសបន្លាយរយៈពេលយូរតទៅមុខទៀតបាទហើយការផ្ទុះឡើងកាន់តែក្តៅគគុកនៃសង្គ្រាមពាណិជ្ជកម្មត្រូវគេមើលឃើញថាបង្កផលប៉ះពាល់ដល់បណ្ដាញគុតផ្គងនានានៅជុំវិញពិភពលោកបង្កឲ្យមានការកើនឡើងតម្លៃទំនិញសម្រាប់អាជីវកម្មនិងអតិថិជនព្រមទាំងធ្វើឲ្យរង្គោះរង្គើទីផ្សារភាគហ៊ុននៅទូទាំងសកលលោកទៀតផងចុងក្រោយនេះសហរដ្ឋអាមេរិករបស់លោកដូណាល់ត្រាំបានសម្រេចបិទមិនដំណើរការស្ថាប័នរដ្ឋមួយចំនួនដែលគេហៅថា shutdown ដោយសារតែទំនាស់រវាងរដ្ឋាភិបាលជាមួយនឹងស្ថាប័ននីតិបញ្ញត្តិជុំវិញថវិកាធ្វើជាជាងយៈជាមួយប្រទេសមិចស៊ិចដើម្បីការពារកុំឲ្យជន់អន្តរប្រវេសឆ្លងចូលសហរដ្ឋអាមេរិកបាទនេះគឺជាលទ្ធផលនៃនយោបាយអាត្មានិយម American First របស់លោកដូណាល់ត្រាំបាទប្រិមត្តទូរទស្សនិកជនអំបញ្ញមិញនេះគឺជាការសង្ខេបបាទនៅព្រឹត្តិការណ៍សំខាន់ៗមួយចំនួនតាក់ទងនឹងការសម្រេចចិត្តរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំក្នុងអំណាចដឹកនាំរបស់លោកពេញមួយឆ្នាំ2018កន្លងទៅនេះបាទនៅវគ្គក្រោយបាទយើងនឹងមានសំណួរបាទមួយចំនួនពីប្រិមត្តទូរទស្សនិកជនក៏ដូចជាពីសំណួរពីអ្នកតាមបណ្ដាញសង្គម Facebook ផងដែរដើម្បីចោទសួរទៅកាន់វាគ្មិនរបស់យើងបាទគឺលោក Jean-François Tan បាទនៅពេលនេះសូមសម្រាប់បន្តិចសិនបាទប្រិមត្តទូរទស្សនិកជននៅវគ្គនេះបាទមានសំណួរមួយចំនួនដែលប្រិមត្តទូរទស្សនិកជនបានចោទសួរមកកាន់លោក Jean-François Tan ដើម្បីលោកបានបកស្រាយបាទត្រឡប់ទៅវិញបាទឥឡូវនេះសូមជួបនឹងសំណួររបស់ប្រិមត្តយើងបានទី1បាទសូមជួយខ្ញុំជានិស្សិតមួយរូបខ្ញុំចង់សួរសំណួរថាចុងក្រោយហ្នឹងលោកដូណាតាមសម្រាប់ចិត្តថាដកតបពីប្រទេសសេរីហើយតើប្រទេសសេរីនឹងមានអីកើតឡើងបើសិនជាមានការចាក់ចែងរបស់ទ័ពអាមេរិកហ្នឹងបាទជំរាបសួរលោកសង់ហ្វ្រង់សតតាំងបាទជាថ្មីបាទមិញមិញលោកបានទទួលបានហើយសំណួរពីប្អូនស្រីនិស្សិតដែលសួរថាការសម្រេចចិត្តដកទ័ពចេញពីប្រទេសសេរីរបស់លោកដូណាល់ត្រាំថាតើវាបង្កផលវិបាកយ៉ាងម៉េចបាទជាបឋមខ្ញុំចង់រំលឹកឡើងវិញបន្តិចថានៅក្នុងសង្គ្រាមសេរីមានតួអង្គមហាអំណាចនិងមានតួអង្គតំបន់ចូលរួមមាននៅម្ខាងពួកប្រជាមនុស្សមានដូចជាអាមេរិកបារាំងនិងអង់គ្លេសដែលតាំងពីដើមមកគ្រប់គ្រងពួកឧទាមសេរីដែលចង់រំលំរបបបាសាអាឡាសាត់មាននៅម្ខាងទៀតរុស្ស៊ីនិងអ៊ីរ៉ង់ដែលគ្រប់គ្រងបាសាអាឡាសាត់ប្រឆាំងនឹងពួកឧទាមប្រជាមនុស្សនិយមដោយឡែកមានប្រទេសជូគីជូគីបារម្ភខ្លាច PKK គឺចលនាភេរវនិយមនឹងទីមទីឯករាជ្យនិយមគៀកនៅប៉ែកខាងជើងនៅប៉ែកនិលដីនៃប្រទេសរបស់ខ្លួននោះទៅជួលដៃជាមួយពួកជនជាតិភៀតតិចគៀក
នៅប៉ែកខាងជើងនៃប្រទេសសៀរីយ៉ាងណាក៏ដោយគ្រប់ភាគីក្នុងសង្គ្រាមសៀរីនឹងសិតតែចាត់ទុកដូចគ្នាថាពួក ISIS ដែលឡូវគេហៅថាពួក Daesh អ៊ីស្លាមជ្រុលនិយមជាសត្រូវរួមរបស់ពួកគេដែលចាំបាច់ត្រូវតែកំទេចមកទល់ពេលនេះតាហានអាមេរិកជួយជ្រោមជ្រែងដោយពួកគៀងនឹងបានវាយបំបែកអស់បន្តិចទេទីតាំងរបស់ពួកភេរវនិយម Daesh នៅតែខាងជើងប្រទេសសៀរីម្ល៉េះបើគ្មានវត្តមានតាហានអាមេរិកនៅសៀរីទៀតទេប្រធានាធិបតីជូគីអេដូកានអាចបញ្ជាឲ្យទ័ពរបស់ខ្លួនចូលទៅវាយប្រហារពួកជនជាតិភាគតិចគៀងនៅតែខាងជើងប្រទេសសៀរីនេះអាចជាផលវិបាកទី1ផលវិបាកទី2គឺវិបត្តិសៀរីដំណោះស្រាយវិបត្តិសៀរីក្រោយការចាក់ចេញទៅរបស់អាមេរិកអាចធ្លាក់ទៅនៅក្រោមឥទ្ធិពលរុស្ស៊ីនិងអ៊ីរ៉ង់បានន័យថាពួកឧទាមប្រជាមូលនិយមនឹងចាញ់ប្រៀបរបបបាសាឡាសាត់ជាតែម្ដងយ៉ាងហោចបានជាបារាំងនិងអង់គ្លេសដែលមានទ័ពនៅសៀរីដែរកំពុងស្រឡាំងកាំងទន្ទឹមនេះអ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តរបបអាមេរិកនៅក្នុងតំបន់កំពុងបារម្ភខ្លាំងពីព្រោះរបបបាសាឡាសាត់ដែលជាសត្រូវនិងអ៊ីរ៉ង់ដែលក៏ជាសត្រូវដែរនឹងមានឥទ្ធិពលខ្លាំងខ្លាឡើងវិញនៅក្នុងប្រទេសសៀរីបានន័យថាអ៊ីស្រាអែលអាចត្រៀមទ័ពធ្វើអន្តរាគមន៍ដើម្បីការពារសន្តិសុខនៃប្រទេសរបស់ខ្លួននេះជាផលវិបាកដែលអាចនឹងហូរចេញមកពីការដកទ័ពអាមេរិកចេញពីប្រទេសសៀរីបាទអរគុណសម្រាប់ការបកស្រាយបាទឥឡូវនេះយើងមានសំណួរពីប្រិមិត្តទូតសាធារណជនយើងបន្តទៀតបាទសូមអញ្ជើញបាទក្នុងនាមខ្ញុំជាពលរដ្ឋម្នាក់ហើយក៏ជាគ្រូបង្រៀនម្នាក់ផងដែរខ្ញុំចង់មានសំណួរសួរថាតើហេតុអ្វីបានជាលោកត្រាំមិនចង់ធ្វើជានគរបាលពិភពលោកហើយតើពាក្យនគរបាលពិភពលោកនេះមានន័យយ៉ាងដូចម្តេចបាទឥឡូវនេះយើងបានទទួលសំណួរហើយខ្ញុំសូមអញ្ជើញលោកសង់ហ្វ្រង់សូតានឆ្លើយបាទនគរបាលពិភពលោកគឺជាពីសម្ដីរបស់ប្រធានាធិបតីអាមេរិកទ្រូម៉ានក្រោយសង្គ្រាមលោកលើកទី2នៅក្នុងសន្ទរកថារបស់លោកនៅចំពោះមុខសភាក្នុងឆ្នាំ1947គឺនៅពេលដែលសង្គ្រាមត្រជាក់ផ្ដើមកើតឡើងរវាងសូវៀតនិងអាមេរិកកាលនោះនៅក្នុងស្មារតីរបស់ប្រធានាធិបតីទ្រូម៉ានអាមេរិកដែលជាកំពូលមហាអំណាចពិភពលោកផ្នែកសេដ្ឋកិច្ចនយោបាយនិងយោធាត្រូវតែចាកចេញពីប្រពៃណីឯកានិយមរបស់ខ្លួនហើយធ្វើអន្តរាគមន៍នៅគ្រប់ជ្រុងជ្រោយក្នុងពិភពលោកដើម្បីការពារផលប្រយោជន៍របស់ខ្លួនដើម្បីការពារសន្តិសុខរបស់ខ្លួននិងសន្តិសុខនៃសម្ព័ន្ធមិត្តរបស់ខ្លួននិងដើម្បីការពារគុណតម្លៃរបស់អាមេរិកនិងរបស់ប្រជាមនុស្សទាំងមូលគឺនៅក្នុងស្មារតីនគរបាលពិភពលោកនេះហើយដែលអាមេរិកចេញមុខទប់ទល់នឹងមនុស្សកម្ពុជាកុម្មុយនីសធ្វើសង្គ្រាមនៅកូរ៉េនៅឥណ្ឌូចិននិងពង្រឹងប្រព័ន្ធសន្តិសុខជាមួយបណ្ដាប្រទេសមិត្តនៅអាស៊ីនៅអឺរ៉ុបនៅមជ្ឈមបូព៌ាឬនៅអាមេរិកឡាទីនគឺតួនាទីជានគរបាលពិភពលោកនេះហើយដែលប្រធានាធិបតីដូណាល់ត្រាំចង់ឈប់បំពេញចាប់ពីពេលនេះតទៅហើយការដកទ័ពរបស់អាមេរិកចេញពីសេរីគឺជាឧទាហរណ៍ជាក់ស្ដែងមួយស្រាប់ហេតុអ្វីបានជាលោកត្រាំមិនចង់ឲ្យអាមេរិកធ្វើជានគរបាលពិភពលោកតទៅទៀតដូចយើងទាំងអស់គ្នានឹងស្រាប់ហើយថាលោកត្រាំមិនចង់ចាយលុយប្តីប្រដាចង់គិតគូរពី America First លែងចង់ឈឺឆ្អាលពីបញ្ហាអន្តរជាតិណាដែលមិនប៉ះពាល់ដល់ផលប្រយោជន៍របស់អាមេរិកទៀតហើយប៉ុន្តែអ្នកសង្កេតការច្រើនឡើងអះអាងថាធ្វើបែបនេះអនុភាពនិងឥទ្ធិពលរបស់អាមេរិកនឹងរួញថមថយចំពោះមុខនៅចំពោះមុខមហាអំណាចដទៃដូចជារុស្ស៊ីនិងជាពិសេសចិនបាទ
អរគុណបាទនេះជាការបកស្រាយរបស់លោកសង់ហ្វ្រង់សតាន់ទៅកាន់សំណួរបាទរបស់ប្រិមិត្តយើងដែលបានសួរហើយយើងក៏បានទទួលសំណួរជាច្រើនទៀតបាទពីបណ្ដាញសង្គម Facebook បាទប៉ុន្តែដោយសារពេលវេលាយើងសូមលើកយកតែសំណួរមួយទេបាទដើម្បីយកមកប្រិមិត្តតាម Facebook ហ្នឹងក៏បានសួរថាចុងក្រោយនេះសហរដ្ឋអាមេរិករបស់លោកដូណាល់ត្រាំស្រាប់តែបានសម្រេចចិត្តឬថាបិទស្ថាប័នមួយចំនួនមិនដំណើរការដែលគេហៅថា shutdown ហើយដោយអត់បានបើកប្រាក់ខែឲ្យមន្ត្រីរដ្ឋការរបស់ខ្លួនទៀតផងសំណួរសួរថាតើហេតុអ្វីបានជាសហរដ្ឋអាមេរិកដែលក្នុងនាមជាមហាអំណាចកំពូលរបស់ពិភពលោកមួយអាចសម្រេចធ្វើអញ្ចឹងទៅកើតបាទការពិតលោកមនាមិនមែនមានន័យថាអាមេរិកគ្មានលុយបើកប្រាក់ខែឲ្យមន្ត្រីរដ្ឋការសហព័ន្ធនោះទេវាគ្រាន់តែជាលទ្ធផលនៃទំនាស់នយោបាយរវាងប្រធាននាយកប្រដីដែលជាតំណាងអំណាចនីតិប្រតិបត្តិនិងសភាដែលជាតំណាងអំណាចនីតិបញ្ញត្តិជុំវិញកញ្ចប់ថវិកាដែលត្រូវចាយវាយនៅពេលណាដែលប្រធាននាយកប្រដីនិងមតិភិជ្រើនៅក្នុងសភាមិនចេញមកពីគណៈបកតែមួយដូចគ្នាទេវិបត្តិទាំងនេះនឹងកើតឡើងវិបត្តិនោះគេហៅថា shutdown តែងតែកើតឡើងជាក់ស្ដែងតាំងពីឆ្នាំ1977មកទល់សព្វថ្ងៃវិបត្តិ shutdown នឹងបានកើតឡើង20ដងរួចមកហើយហើយលើកនេះថាអ្វីជាទំនាស់ដែលធ្វើឲ្យសភាមិនព្រមបោះឆ្នោតបើកថវិកាឲ្យប្រធាននាយកប្រដីទំនាស់នោះគឺមកពីប្រធាននាយកប្រដីត្រាំទីមទាចង់បាន5000លានដុល្លារបន្ថែមដើម្បីយុទ្ធសាងសង់អ្វីដែលគេហៅថាជញ្ជាំងយកដែលត្រូវខណ្ឌប្រទេសមិចស៊ិកពីសហរដ្ឋអាមេរិកកុំឲ្យជន់អន្តរប្រទេសមិចស៊ិកនឹងជូនមកខុសច្បាប់ក្នុងសហរដ្ឋអាមេរិកបានក្នុងពេលនេះការបោះឆ្នោតកញ្ចប់ថវិកានេះនៅទើត្រឹមព្រឹទ្ធសភាពីព្រោះដើម្បីចេញរួចគណៈបក្សសាធារណរដ្ឋដែលគ្រប់គ្រងរូបត្រាំនឹងត្រូវការ60សំឡេងប៉ុន្តែមានត្រឹមតែ51សំឡេងប៉ុណ្ណោះក្នុងចំណោមព្រឹទ្ធសមាជិកសរុបទាំងអស់100នាក់វិបត្តិ shutdown លើកនេះអាចនៅរ៉ាំរ៉ៃត្បិតការសាងសង់ជញ្ជាំងយកជញ្ជាំងនេះជាការសាងសង់ជញ្ជាំងយកនេះជាពាក្យសន្យារបស់លោកត្រាំពេលសម័យយុទ្ធនាការឃោសនារបស់ឆ្នោតឆ្នាំ2016ហើយពីពេលនេះតទៅដោយសារតែជាប់ចង់ជាប់ឆ្នោតម្ដងទៀតនៅឆ្នាំ2020ខាងមុខនេះលោកត្រាំត្រូវការយកចិត្តអ្នកដែលបានបោះឆ្នោតឲ្យគាត់នៅខាងគណៈបកប្រជាធិបតេយ្យវិញគេត្រូវតែគតុបទាំងនៅក្នុងព្រឹទ្ធសភាទាំងនៅក្នុងសភាតំណាងកុំឲ្យលោកត្រាំសម្រេចគោលដៅនៃការសាងសង់ជញ្ជាំងយកនេះបានពីព្រោះផែនការសង់ជញ្ជាំងយកនេះជាទំនាស់ធំទំនាស់ផ្នែកនយោបាយនិងទំនាស់ផ្នែកមនោគមវិជ្ជារវាងគណៈបកសាធារណរដ្ឋរបស់លោកត្រាំនិងគណៈបកប្រជាធិបតេយ្យដែលជាបកប្រឆាំងបាទអរគុណច្រើនលោកសង់ហ្វ្រង់សតតាន់ដែលបានបកស្រាយសំណួរយើងនៅមានសំណួរជាច្រើនទៀតប៉ុន្តែសោកស្ដាយដោយសារតែពេលវេលាយើងមានកំណត់បាទយើងមិនអាចឆ្លើយតបទាំងអស់បានទេប្រិមត្តទូទនីកជនការឆ្លើយសំណួររបស់លោកសង់ហ្វ្រង់សតតាន់បានបញ្ចប់ហើយក៏ប៉ុន្តែកម្មវិធីយើងមិនទាន់បញ្ចប់ទេបាទនៅវគ្គក្រោយលោកសង់ហ្វ្រង់សតតាន់នឹងឆ្លើយសំណួររបស់ខ្ញុំជាច្រើនទៀតនៅក្នុងបទវិភាគស៊ីជម្រៅតកតងទៅនឹងនយោបាយការបរទេសរបស់លោកដូណាល់ត្រាំក្នុងពេលដែលលោកកាន់អំណាចហើយដែលធ្វើឲ្យពិភពលោករំជើបរំជួលដូចឯខ្ញុំបានរំលឹកជូនអំបញ្ញមិញបាទនៅពេលនេះសូមសម្រាប់បន្តិចសិនប
បាទប្រិមិត្តទូរទស្សនិកជននៅវគ្គនេះបាទខ្ញុំនឹងជួបជាមួយលោកសង់ហ្វ្រង់សតតាន់សាជាថ្មីបាទគឺថាសូមបញ្ជាក់ជូនលោកអ្នកនាងថាលោកសង់ហ្វ្រង់សតតាន់គឺជានាយកគ្រប់គ្រងវិទ្យុបារាំងអន្តរជាតិ RFI ហើយលោកជាអ្នកជំនាញបាទខាងភូមិសាស្ត្រនយោបាយអន្តរជាតិបាទលោកសង់ហ្វ្រង់សតតាន់ដូចដែលខ្ញុំបានសង្ខេបជូនដំបញ្ញមិញថាពិភពលោកក្នុងពេញមួយឆ្នាំ2018នេះគឺថាកន្លងទៅនេះគឺថាមានភាពរំជើបរំជួលខ្លាំងហើយភាពរំជើបរំជួលនឹងដោយសារតែលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកនឹងគាត់បានធ្វើការសម្រេចចិត្តដ៏ប្លែកប្លែកហើយបានសម្រេចធ្វើសង្គ្រាមពាណិជ្ជកម្មជាមួយចិនអីជាដើមនឹងហើយថាគេអាចនិយាយបានទេថានេះអ្វីដែលធ្វើឲ្យពិភពលោកជួបជុំនឹងគឺថាមកពីរបៀបធ្វើនយោបាយឬក៏ចរិតផ្ទាល់របស់លោកដូណាល់ត្រាំបាទអាមេរិកជាមហាអំណាចពិភពលោកទី1ម្ល៉េះហើយរាល់សេចក្តីសម្រេចចិត្តនិងរាល់ទង្វើរបស់អាមេរិកជាពិសេសនៅលើវិស័យទំនាក់ទំនងអន្តរជាតិតែងតែប៉ះពាល់តិចឬច្រើនដល់ស្ថានភាពពិភពលោកទាំងមូលជុំក្រោយនេះជាអាចនៅឆ្នាំ2018កន្លងទៅនេះពិភពលោកក៏ក្រើករំជើបរំជួលនិងរញ៉េរញ៉ៃបន្តិចមិនមែនមកពីលោកដូណាល់ត្រាំទាំងស្រុងទេប៉ុន្តែបណ្ដាលមកពីទង្វើរបស់លោកត្រាំជាពិសេសលោកត្រាំធ្វើសង្គ្រាមពាណិជ្ជកម្មប្រឆាំងនឹងដៃគូផងនិងប្រឆាំងនឹងគូប្រជែងផងលោកត្រាំជន់ជើងមិត្តចោតកាណាដានិងមិចស៊ិកថាជាចោរសេដ្ឋកិច្ចចង់បំផ្លាញសន្តិសុខសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកបង្ខំឲ្យដៃគូទាំងពីរនឹងចរចាកិច្ចព្រមព្រៀងពាណិជ្ជកម្មអាមេរិកខាងជើងឡើងវិញជប៉ុនត្រូវបានលោកត្រាំហាមមិនឲ្យទិញប្រេងកាតអ៊ីរ៉ង់ខណៈចិនបន្តទិញមួយសេរីឥណ្ឌាពិតមែនតែជាមិត្តយុទ្ធសាស្ត្ររបស់អាមេរិកនៅចំពោះមុខចិនតែក៏ទទួលរងសង្គ្រាមពាណិជ្ជកម្មពីសំណាក់អាមេរិកផងដែរលោកត្រាំហ៊ាននិយាយថាចង់ឃើញសហភាពអឺរ៉ុបក្នុងនាមជាអង្គការតំបន់មួយនឹងរលាយទៀតផងទន្ទឹមនេះត្រាំយកចិត្តពូទីននឹងចាប់ដៃគីមជុងអ៊ុនតែវិប្រហានាយករដ្ឋមន្ត្រីអាលម៉ង់មេកែលមគ្គនាយករដ្ឋមន្ត្រីអង់គ្លេសធីរ៉ាសាមេនិងនាយឌឺប្រធានាធិបតីបារាំងម៉ាក្រុងនាយរួមប្រយោជន៍របស់អាមេរិកនៅក្នុងសក្ការៈត្រាំលែងលីលំគ្នានិងប្រយោជន៍ប្រជាមនុស្សទាំងមូលដូចមុនទៀតហើយហើយប្រយោជន៍អាមេរិកគឺជាប្រយោជន៍របស់អាមេរិកតែមួយគត់តែអ្វីដែលធ្ងន់ធ្ងរគឺត្រាំជួលចិនចំចំតែម្ដងតាមពិតរវាងចិននិងអាមេរិកលោកបណ្ណាមានសិតតែបញ្ហាចាស់ទេហើយនឹងដដែលដដែលដូចជាបញ្ហាអន្តរភាពពាណិជ្ជកម្មបញ្ញារាកូរ៉េខាងជើងបញ្ហាតៃវ៉ាន់បញ្ហានៅសមុទ្រចិនខាងត្បូងរឿងចាស់ទាំងអស់តែដោះស្រាយបែបថ្មីដោះស្រាយបែបត្រាំដោះស្រាយបែបដៃភ្លើងជើងមាន់បាទដូចជាលោកបានលើកឡើងបាញ់មិញថាលោកត្រាំធ្វើសង្គ្រាមពាណិជ្ជកម្មនឹងមិនមែនសម្ដៅតែប្រទេសចិនមួយទេចំពោះសម្ព័ន្ធមិត្តផងដែរក៏ប៉ុន្តែនយោបាយពាណិជ្ជកម្មរបស់លោកត្រាំហាក់បីដូចជាជុលចំចំខ្លាំងខ្លាំងទៅកាន់ប្រទេសចិនបាទហេតុអីបានជាលោកត្រាំចាត់ទុកថាចិនជាគូស្រូវពាណិជ្ជកម្មធំយ៉ាងនេះបាទបើពិនិត្យមើលដិតដល់គេនឹងយល់ភាពថាសង្គ្រាមពាណិជ្ជកម្មបង្កឡើងដោយលោកត្រាំនឹងគឺជាការតទល់គ្នាយ៉ាងស្វិតស្វាញរវាងចិននិងអាមេរិកជាពិសេសគេត្រូវដឹងថាការនាំចេញរបស់អាមេរិកទៅចិននៅឆ្នាំ2017មានទំហំគិតជាទឹកប្រាក់ប្រហែលស្មើនឹង 0.5% តែប៉ុណ្ណោះនៃផលិតផលក្នុងស្រុកសរុប GDP របស់អាមេរិករីឯការនាំចេញរបស់ចិនទៅអាមេរិកនៅឆ្នាំ2017ដូចគ្នាមានទំហំស្មើនឹង 5% ឯណោះនៃ GDP របស់ចិន
ជារួមអន្តរភាពនៃជញ្ជីងពាណិជ្ជកម្មរបស់អាមេរិកនៅចំពោះមុខចិននឹងគឺជាលុយនៅឆ្នាំ2017គឺប្រមាណជា$3,750,000,000ឯណោះម្ល៉េះហើយជាការពិតលោកត្រាំធ្វើសង្គ្រាមពាណិជ្ជកម្មប្រឆាំងនឹងប្រទេសធំធំទាំងអស់មែនតែសម្ដៅជាប្រទេសចិនអាមេរិករបស់លោកត្រាំវាលុកទៅលើផលិតផលចិនដែលជាចន្ទួលធំធំនៃនយោបាយឧស្សាហកម្មរបស់ចិនដូចជាដែកថែបដូចជារ៉ូបូឧស្សាហកម្មដូចជាម៉ាស៊ីនឡានប្រើអគ្គិសនីជាដើមចិនវិញវាលុកទៅលើប្រយោជន៍ធំធំរបស់អាមេរិកទៅលើអ្នកណាដែលបោះឆ្នោតឲ្យត្រាំដូចជាកសិករអ្នកដាំសណ្ដែកមណ្ដោះអ្នកចិញ្ចឹមជ្រូកមាន់ទានិងឧស្សាហកម្មផលិតយន្តហោះដែលជាចន្ទួលសេដ្ឋកិច្ចអាមេរិកប៉ុន្តែនៅពីក្រោយសង្គ្រាមពាណិជ្ជកម្មគេត្រូវដឹងថាមានសង្គ្រាមមួយទៀតធំធេងជាភាសាអង់គ្លេសគេហៅថាសង្គ្រាម I economy ពាក្យខ្មែរគេថាសង្គ្រាម E សេដ្ឋកិច្ចបាទលោកមានប្រសាសន៍អំពី I economy E សេដ្ឋកិច្ចខ្ញុំចង់ឲ្យលោកបញ្ជាក់បន្តិចថាអ្វីហៅថា I economy បាទសង្គ្រាម E សេដ្ឋកិច្ចឬ I economy គឺថា I ដូច intelligence informatics internet innovation ឬក៏ integration នៅក្នុងស្ថានភាពបដិវត្តឧស្សាហកម្មទី3ខ្ញុំចង់រំលឹកថាពីសតវត្សទី8មកពីតាំងពីសតវត្សទី18មកទល់សព្វថ្ងៃនេះមនុស្សលោកស្គាល់បដិវត្តឧស្សាហកម្ម3លើកមកហើយទី1គឺបដិវត្តឧស្សាហកម្មក្នុងសតវត្សទី18ដោយសារតែធម្មពលទឹកដោយសារតែការបង្កើតម៉ាស៊ីនដែលប្រើចំហាយទឹកបដិវត្តឧស្សាហកម្មទី2គឺសតវត្សទី19ដោយសារតែធម្មពលអគ្គិសនីរីឯបដិវត្តឧស្សាហកម្មទី3គឺដោយសារតែព័ត៌មានវិទ្យាដោយសារតែហើយបដិវត្តឧស្សាហកម្មទី3ហ្នឹងឧស្សាហកម្មទី1និងទី2បាននាំមកមកទល់ពេលនេះនៅគុណសម្បត្តិជាច្រើនហើយបានធ្វើឲ្យអឺរ៉ុបហ្នឹងក្លាយជាមហាអំណាចនិងនាំមកនូវផលវិជ្ជមានជាច្រើនដូចជាកំណើនសេដ្ឋកិច្ចកំណើននៃអាយុកាលរបស់មនុស្សនឹងការធ្លាក់ចុះនៃភាពក្រីក្រឯបដិវត្តឧស្សាហកម្មទី3បានផ្ដើមឡើងនៅអាមេរិកបានធ្វើឲ្យសេដ្ឋកិច្ចអាមេរិកនឹងរីកលូតលាស់មិនតិចទេតាំងពីទសវត្ស1980មកប៉ុន្តែនៅដើមសតវត្សទី21នេះអាស៊ីប៉ាស៊ីហ្វិកកំពុងក្លាយជាទីតាំងនៃបដិវត្តឧស្សាហកម្មទី3នេះដោយសារតែមានចិនបដិវត្តឧស្សាហកម្មទី3នេះនឹងធ្វើឲ្យប្រទេសណាដែលក្តាប់បច្ចេកវិទ្យាឈានមុខនៅក្នុងវិស័យព័ត៌មានវិទ្យាបានស្គាល់កំណើនសេដ្ឋកិច្ចខ្លាំងក្លាតទៅទៀត10ឆ្នាំទៀតខាងមុខនេះគឺក្នុងទសវត្ស2020ទៅបច្ចេកវិទ្យាឈានមុខមួយចំនួននឹងក្លាយជាការអនុវត្តជាក់ស្ដែងនៅក្នុងជីវិតប្រចាំថ្ងៃរបស់មនុស្សលោកក្នុងនោះរួមមានជាអាត G5 រួមមានជាអាតរថយន្តស្វ័យ័តរថយន្តដើរដោយអគ្គិសនីឬប្រាជ្ញាសិប្បនិម្មិតជាដើមក្នុងសង្គ្រាមអ៊ីសេដ្ឋកិច្ចនេះចិននិងអាមេរិកកំពុងទប់ទល់គ្នាខ្លាំងបើយកជាចិនអាមេរិកនឹងអាចបន្តរក្សាលំដាប់ថ្នាក់លេខ1ពិភពលោកប៉ុន្មានឆ្នាំតទៅទៀតបើយកឈ្នះអាមេរិកចិននឹងក្លាយជាលេខ1ពិភពលោកលឿនរហ័សជាងការព្យាករណ៍ក្នុងសង្គ្រាមអ៊ីសេដ្ឋកិច្ចនេះមាននៅខាងក្រុមហ៊ុនអាមេរិកដូចជា Google, Apple, Facebook, Amazon និង Microsoft នៅមកខាងទៀតមានក្រុមហ៊ុនរបស់ចិនដូចជា Baidu, Alibaba, Huawei ហើយនឹងហើយរឿងអាស្រូ Huawei នឹងដែលបានកើតឡើងនៅកាណាដាចុងក្រោយនេះ
គឺជាសង្គ្រាមអ៊ីសេដ្ឋកិច្ចនេះតែម្ដងម្ល៉េះហើយការប្រយុទ្ធគ្នាក្នុងសង្គ្រាមអ៊ីសេដ្ឋកិច្ចនេះជាមិនរួចពីប្រព្រឹត្តទៅក្នុងហានិភ័យខ្ពស់នៅត្រង់ថាតាមរយៈសង្គ្រាមអ៊ីសេដ្ឋកិច្ចអាមេរិកចង់ទប់ស្កាត់កុំឲ្យចិននឹងក្លាយជាមហាអំណាចសេដ្ឋកិច្ចទី1បានពីព្រោះមហាអំណាចសេដ្ឋកិច្ចទី1ជាឈ្នន់ជន់ឡើងទៅធ្វើជាមហាអំណាចយុធាទី1នឹងទឹកនៅទីបំផុតក្លាយជាមហាអំណាចពិភពលោកទី1បាទស្ដាប់ទៅអ៊ី economy អ៊ីសេដ្ឋកិច្ចនេះវាមានរបៀបវិរៈនយោបាយមួយច្បាស់លាស់មានន័យថានៅម្ខាងសហរដ្ឋអាមេរិកចង់បន្តតំណែងជាកំពូលមហាអំណាចពិភពលោកនៅម្ខាងទៀតចិនក៏កំពុងតែព្យាយាមមានមហិច្ឆតាចង់បានតំណែងកំពូលមហាអំណាចពិភពលោកដែរអញ្ចឹងនៅក្នុងបរិបទនេះបើសិនជាយើងមើលទៅគឺថាវាប្រៀបបានទៅនឹងសង្គ្រាមត្រជាក់ថ្មីមួយរវាងចិនហើយនិងសហរដ្ឋអាមេរិកបើប្រៀបធៀបទៅនឹងដីតកាលគឺជាសង្គ្រាមត្រជាក់រវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតគេអាចនិយាយអញ្ចឹងទេបាទការទប់ទល់គ្នារវាងអាមេរិករបស់ដូណាល់ត្រាំនិងចិនរបស់ស៊ីជីងពីងកំពុងប្រព្រឹត្តទៅដោយមានកត្តាមួយចំនួនដែលគេត្រូវក្តាប់ឲ្យជាប់កត្តាទី1គឺវត្តមាននៃអាវុធនុយក្លេទាំងចិននិងទាំងអាមេរិកជាមហាអំណាចនុយក្លេម្ល៉េះហើយរវាងអាមេរិកនិងចិនសង្គ្រាមមិនអាចកើតបានទេសង្គ្រាមក៏គ្មានប៉ុន្តែសន្តិភាពក៏អត់ដែរកត្តាទី2គឺមានការសើរឺសម្ដាប់ធ្នាប់ពិភពលោកអាមេរិកលែងទទួលស្គាល់សម្ដាប់ធ្នាប់ពិភពលោកដែលខ្លួនជាអ្នកបានបង្កើតមានជាអាចការផ្ដោះផ្ដួលពាណិជ្ជកម្មដោយសេរីការធ្វើសង្គ្រាមពាណិជ្ជកម្មគឺជាការមិនទទួលស្គាល់សម្ដាប់ធ្នាប់ពិភពលោកកត្តាទី3គឺជាការប្រឈមមុខដាក់គ្នារវាងអាមេរិកនិងចិនមិនមែនមាននៅតែអាស៊ីដូចពីមុនទៀតទេតែក៏មានដែរការផ្ដើមមាននៅអាហ្វ្រិកនៅអាមេរិកកណ្ដាលឬក៏នៅអាស៊ីកណ្ដាលឬក៏នៅអឺរ៉ុបកត្តាទី4គឺទំនាស់មនុស្សគំវិជាច្បាស់ឡើងរវាងអាមេរិកនិងចិនបង្កើតរបៀបគ្រប់គ្រងថ្មីមួយអំណាចផ្ដាច់ការតែសេដ្ឋកិច្ចទីផ្សារជាគំរូដែលបណ្ដាប្រទេសច្រើនឡើងនៅក្នុងពិភពលោកយកតម្រាប់តាមដូចជានៅអាស៊ីអាគ្នេយ៍នៅអាហ្វ្រិកនិងនៅអាមេរិកកណ្ដាលពួកប្រជាមនុស្សជាពិសេសអាមេរិកបារម្ភត្បិតគំរូរបស់ចិនការគ្រប់គ្រងបែបចិនអាចសម្លាប់គុណតម្លៃរបស់ពួកគេតើកត្តាលើកឡើងទាំងនេះមានលក្ខណៈជាសង្គ្រាមត្រជាក់ដែរឬទេពិបាកវាតម្លៃដែរប៉ុន្តែគួរកត់សម្គាល់ថាចុងក្រោយនេះលោកប្រធានាធិបតីចិនស៊ីជីងពីងបានប្រកាសថាសង្គ្រាមពាណិជ្ជកម្មសង្គ្រាមត្រជាក់ឬក៏សង្គ្រាមក្តៅមិនដែលមានអ្នកឈ្នះមិនដែលមានអ្នកចាញ់ឬថាចាញ់ទាំងអស់គ្នាហើយកាលពីថ្ងៃទី31ធ្នូកន្លងទៅនេះនៅក្នុងសន្និកថាសាទរឆ្នាំថ្មីរបស់គាត់លោកស៊ីជីងពីងគូបញ្ជាក់ថាពិភពលោកកំពុងថិតក្នុងសភាពការប្រែប្រួលយ៉ាងខ្លាំងមិនដែលមានបាទបើអញ្ចឹងមែនលោកសង្ឃហ្វ្រង់សួតានមើលទៅពិភពលោកយើងពិតជាគួរឲ្យព្រួយបារម្ភនៅត្រង់ថាសង្គ្រាមត្រជាក់វាអាចនឹងខ្លាយទៅជាសង្គ្រាមក្តៅហើយសង្គ្រាមក្តៅវានឹងនាំឲ្យមានវិនិច្ឆ័យកម្មចំពោះមនុស្សជាតិជាសំណួរមួយពិបាកឆ្លើយលោកផែនម្ដាមឡោះហើយខ្ញុំគ្រាន់តែចង់បញ្ជាក់ថាអាមេរិកនិងសូវៀតបានប្រជុំមុខដាក់គ្នាពីឆ្នាំ1947ដល់ឆ្នាំ1991នៅក្នុងស្ថានភាពទូទៅមួយអាសន្នប៉ុន្តែប្រកបដោយស្ថិរភាពហេតុអ្វីពីព្រោះកាលសម័យនោះមានការបែងចែកពិភពលោកជាពីរដាច់ពីគ្នាគ្មានទេការផ្ដោះផ្ដួលពាណិជ្ជកម្មរវាងប្លុកប្រជាមលោកនិងប្លុកសូវៀតផ្ទុយទៅវិញអាមេរិកនិងចិនកំពុងតទល់គ្នាក្នុងពិភពលោកមួយគ្មានការបែងចែក
ច្បាស់លាស់ទេម្ល៉េះហើយការតទល់គ្នានេះធ្វើឲ្យពិភពលោកស្គាល់អស្ថិរភាពកាន់តែខ្លាំងពីពេលនេះតទៅដូចគ្នាយ៉ាងដែរខ្ញុំចង់គូបញ្ជាក់បន្តិចថានៅសតវត្សទី5មុនគ្រិស្តសករាជប្រវត្តិវិទូដ៏ល្បីល្បាញម្នាក់ឈ្មោះទូស៊ីឌីតជាភាសាបារាំងបានសិក្សាទៅលើសង្គ្រាមរវាងនគរអាតែននិងនគរស្ប៉ាតទូស៊ីឌីតបានសន្និដ្ឋានថាសង្គ្រាមរវាងមហាអំណាចចាស់និងកំពូលមហាអំណាចថ្មីគឺជាការមួយជៀសវាងមិនរួចហើយកាលពីឆ្នាំ2017កន្លងទៅនេះ Graham Allison ដែលជានយោបាយវិទូសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ Harvard បានចេញសៀវភៅមួយសិក្សាទៅលើការប្រជុំមុខដាក់គ្នារវាងអំណាចមហាអំណាចចាស់និងមហាអំណាចថ្មីចំនួន16លើកតាំងពីសតវត្សទី15មក12លើកបញ្ចប់ដោយសង្គ្រាម4លើកនឹងលើកបញ្ចប់ដោយកិច្ចចរចាារឿងចិនជាមួយនឹងអាមេរិកពិភពលោកគូសង្គមថាលើកនេះលើកទី17អាមេរិកដែលជាមហាអំណាចចាស់និងចិនដែលជាមហាអំណាចថ្មីនឹងមិនបញ្ចប់ការប្រជុំមុខដាក់គ្នាដោយសង្គ្រាមលោកថ្មីទេពីព្រោះអាមេរិកនិងចិននឹងបណ្ដាមហាអំណាចដទៃផ្សេងមួយចំនួននៅក្នុងពិភពលោកសុទ្ធសឹងជាមហាអំណាចនុយក្លែរបាទសូមអរគុណលោកសង់ហ្វ្រង់សូតាន់ដែលបានបកស្រាយសំណួរយ៉ាងក្បោះក្បាយបាទប្រិមិត្តទូរទស្សនិកជនបាទកម្មវិធីពិភពលោកសប្តាហ៍នេះបានឈានដល់ទីបញ្ចប់ហើយបាទខ្ញុំបាទប៉ែនប៊ូណានិងរួមទាំងវាគ្មិនកិត្តិយសលោកសង់ហ្វ្រង់សូតាន់ក៏ដូចជាក្រុមការងារទាំងអស់ក្នុងបន្ទប់ផ្សាយសូមអរគុណប្រិមិត្តទូរទស្សនិកជនដែលបានតាមដានកម្មវិធីយើងតាំងពីដើមដល់ចប់ហើយកម្មវិធីយើងនឹងវិលមកជួបគ្នាបាទនៅរៀងរាល់ថ្ងៃសុក្រតាមពេលវេលានិងម៉ោងដល់ដែរនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមជម្រាបលាតែប៉ុណ្ណេះបាទ